ង់បានដើមទុនអាជីវកម្ម1000ដុល្លារអាហារូបករណ៍ AI និង Full Stack 100%ឬក៏ចង់ក្លាយជាអ្នកដឹកនាំគម្រោងមែនទេ?សួស្តីអ្នកទាំងអស់គ្នា។ឆ្នាំ2026នេះគឺជាឆ្នាំនៃឱកាសប្រសិនបើអ្នកទាំងអស់គ្នាជាយុវតីឬក៏យុវជនដែលមានបំណងចង់បង្កើនសមត្ថភាពថ្ងៃនេះយើងមានកម្មវិធីចំនួន3ដែលនឹងបិទទទួលពាក្យនៅក្នុងសប្តាហ៍នេះ។សម្រាប់កម្មវិធីទី1គឺជាកម្មវិធី Dynamic Entrepreneur Spark។ កម្មវិធីនេះបើកទទួលពាក្យសម្រាប់សិស្សនិស្សិតឆ្នាំទី3ដល់ឆ្នាំទី5នៅទីក្រុងភ្នំពេញដែលមានគំនិតអាជីវកម្មនៅក្នុងវិស័យកសិកម្ម IT Social Enterprise និង Logistics។ អ្នកនឹងរៀនពីរបៀបបង្កើត business model ហើយក្រុមដែលឈ្នះនឹងទទួលបានដើមទុនចំនួន1000ដុល្លារសម្រាប់អភិវឌ្ឍផលិតផលដើម្បីចេញលក់នៅក្នុងទីផ្សារសម្រាប់កម្មវិធីទី2គឺជាកម្មវិធី Techpreneur 2.0នេះគឺជាអាហារូបករណ៍100%លើការបណ្ដុះបណ្ដាលដែលមានរយៈពេល7ខែមានពីរជំនាញគឺ Full Stack Development ដែលត្រូវមានមូលដ្ឋានគ្រឹះបន្តិចបន្តួចអំពី JavaScript និង AI and Data Science ដែលត្រូវមានមូលដ្ឋាន Python ផងដែរអាហារូបករណ៍នេះជ្រើសរើសតែចំនួន60នាក់តែប៉ុណ្ណោះអាទិភាពសម្រាប់និស្សិតឆ្នាំទី3ឡើងទៅនិងអ្នកដែលមានគម្រោងចង់បង្កើត startup។ សម្រាប់កម្មវិធីចុងក្រោយគឺជាកម្មវិធី Changemaker 2026គឺសម្រាប់យុវតីដែលមានអាយុចាប់ពី18ឆ្នាំដល់24ដែលនៅទីក្រុងភ្នំពេញសៀមរាបស្ទឹងត្រែងនិងរតនគិរីកម្មវិធីនេះមានរយៈពេល10ខែដែលនឹងបណ្ដុះបណ្ដាលអ្នកឲ្យក្លាយជាអ្នកដឹកនាំគម្រោងសម្រាប់សង្គមនិងចេះបង្កើនគំនិតអាជីវកម្មដំបូងរបស់អ្នកកុំឲ្យឱកាសដ៏ល្អទាំងនេះរំលងហួសទៅណាសម្រាប់ព័ត៌មានបន្ថែមអាចចូលទៅកាន់ page NICC Digital Academy និង Impact Hub ភ្នំពេញបានដាក់ពាក្យឥឡូវនេះ link នៅលើ caption។ I'll see you guys for the next opportunity.